គេតាមសេពចរារបស់យើងហ្នឹងបើយើងអត់ចង់ធ្វើអញ្ចឹងយើងទាញញក្រៅទៅហើយយើង boundary វាមកក៏បានដូចគ្នាដែរណាប៉ុន្តែ boundary យើងបញ្ជាក់ពី boundary យើងត្រូវតែមានសាច់ចិត្តបានយើងអាច boundary បានចឹងយើងអាចកាលវាមកជុំយើងមកសៀនធ្វើមកចិត្តវាហើយយើងចាក់ហាច់ចូលអញ្ចឹងហាច់ហ្នឹងវាជាហាច់កវោយើងដាក់នេះមកបានហើយណាហើយខាងក្រោមនេះយើងអាច boundary បន្ថែមទៀតរួចយើងចាក់ហាច់ចូលប៉ុន្តែកន្លែងនេះគឺអត់តន់ត្រូវយើងត្រូវការប្រយោជន៍ថ្មីនេះ XL មកចាប់ចំណុច2នេះមកហើយយើង offset វាមកខាងក្រោម100តោះនេះអញ្ចឹងខាងលើនេះដូចគ្នា X XL enter A enter មកចាប់ចំណុចចុងនេះហើយយើងទាញវា offset វាមក100ដូចគ្នាតោះអញ្ចឹងអានេះយើងអាចទាញវាតម្លាក់មកយើង100ត្រឹមនេះហើយយើងអាច offset វាមក100ចុះក្រោមទៀតអញ្ចឹងអាធ្នឹមខាងលើនេះវាមកធ្លាក់ត្រឹមនេះហើយអានេះវាមកអាចមកត្រឹមនេះខាងចុងនេះវាមកនៅខាងនេះវិញរួចអាគៀននេះវានឹងមកនៅខាងគៀននេះវិញណាអញ្ចឹងប្លង់របស់យើងចេញលទ្ធផលបែបនេះអូខេអញ្ចឹងយើងធ្វើអាចធ្វើការចាក់ហាច់បានតែយើងអាចសេរីស្រំវាឲ្យស្មើគ្នាមកក្នុងការស្រួលចាក់ក៏ប៉ុន្តែយើង boundary វានិយាយចឹងយើង boundary វាស្រួលជាងប៉ុន្តែនេះយើងចោះអត់ទាញទៅ boundary ដើម្បីយើងទាញមួយស្រួលក្នុងការយើងមើលហើយធ្វើតាមណាអូខេដាក់វាអញ្ចឹងមកបាទបើយើងគិតថា boundary ស្រួលយើងអាចធ្វើតាម boundary ទៅវាយើងអាចចំណេញពេលដែរតែបើសិនថាអត់ទាន់យល់ទេអាចធ្វើតាមនេះមួយ step មួយ step បានអូខេអញ្ចឹងយើងអាចចាក់ head solid ចូលមក sorry យើងចាក់ head solid ចូលមក MA យក head solid របស់យើងចាក់មកបាច់រួចរាល់ជាការស្រេចតោះនេះយ៉ាអានេះបាត់ជើងក្រោមអត់ទេអញ្ចឹងអានេះយើងបានតាក់ទិនទៅនឹងកាមចរាមួយហើយយើងអាច block វាបានហើយណាមិញយកអត់បាន block ទេអញ្ចឹងនេះយើងអាច block បានហើយ B section stair ហើយមួយណាអញ្ចឹងយើងមានកម្រាស់ក្រអូយើងមានអីរួចអស់ហើយ line ណាដែលអត់ទាន់ស្អាតយើងលុបវា clear វាចោលមកនេះយើង clear វាចោលមកបានហើយអូខេហើយអានេះដូចជាយើង MA វាមកដាក់ wall 3ដូចគ្នាអូខេប៉ុណ្ណឹងមកអូខេហើយណាអូខេអញ្ចឹងយើងហើយច្រើនមួយឥឡូវយើងចូលទៅដល់ការបំពាក់ជីអញ្ចឹងអានេះជាឧទាហរណ៍ដែលយើងគូនេះអញ្ចឹងចង់បានជីឧទាហរណ៍បែបនេះតើយើងអាចធ្វើម៉េចគូបែបហ្នឹងបានណាអញ្ចឹងវិធីងាយៗយើងអាចធ្វើតាមវិធីនេះមកជីដំបូងអញ្ចឹងយើងវាយ XL enter V enter ចាប់ឲ្យជាប់ត្រង់នេះហើយយើង copy វាចេញ250មកខាងក្រៅមែន copy ចេញ250ហើយអានេះយើងមានទំហំ100តែវាអញ្ចឹងយើងវាយឥឡូវធ្វើខាងក្រៅហ្មងទៅដើម្បីយើងស្រួលមើលអូខេអញ្ចឹងធ្វើលើនេះហ្មងដើម្បីយើងស្រួលមើលអញ្ចឹង XL enter V enter បានបន្តបញ្ចូលមួយបន្តមកទៀតយើង copy CO copy បន្តហ្នឹងមកខាងនេះយើងយក250ណាអូខេបន្តមកទៀតយើងកម្រាស់វាមួយមកអញ្ចឹងកម្រាស់នេះយើងបោះនេះកម្រាស់របស់យើងនេះមែនអញ្ចឹងកម្រាស់របស់យើងនេះវាចូល4ទឹកត្រូវទេអញ្ចឹងយើងអាចយក4ទឹកមក XL enter A enter ចាប់ខាងក្រោមមួយ copy វាឲ្យបាន4ទឹក400មកអូខេអញ្ចឹងយើងបាន block នេះ space នេះគឺ400គុណនឹង200 250ណាអូខេអញ្ចឹងយើងអាចគូកអាជីមុនដល់យើង copy ខាងក្រោមនេះចុះខាងក្រោម100អូខេហើយខាងលើនេះទៅយើងមើលអានេះវាមានបានកលៈវាមាន2កលៈទៅឯងអញ្ចឹង យើង copy ខាងក្រោមនេះឲ្យសំទោសខាងលើនេះបន្តទៀតចុះក្រោមបន្តទៀត50មក OK អញ្ចឹងយើងអង្គលៈថងថងមកយើងនៅនៅអង្គលៈកោងណាប៉ុន្តែអង្គលៈនេះយើងមានអង្គលៈខាងជើងក្រោមមួយទៀតអញ្ចឹងជើងក្រោមហ្នឹងប្រហែលជាអាច100ដែរណាឬក៏100ជាងតិចតួចយើងយក100សិនមក OK យើងបានប៉ុណ្ណេះតោះណាហើយវាអាចចូលក្នុងឬក៏ចេញមកខាងក្រៅនេះ100ដូចគ្នាអញ្ចឹងយើងអាចគូមក PL enter clip point មួយខាងចុងនេះមកខាងចុងនេះឥឡូវដូរពណ៌ទៅគីឡូយើងស្រួលមើលអញ្ចឹង PL enter clip point មួយខាងចុងនេះមកខាងចុងនេះចុះមកខាងក្រោមហើយចូលទៅក្នុងត្រង់50បត់មកចេះវិញណាអញ្ចឹងកន្លែងនេះយើងឃើញអ្វីដែលយើងត្រូវឆ្លងគឺឆ្លងមកដល់នេះឬក៏ឆ្លងមកដល់នេះណាអឺឥឡូវនេះយើងសុំយកធំណា50ឡើងហើយកុំយកធំពេក OK ប៉ុណ្ណេះមកអញ្ចឹង PL enter មក click តនេះមួយមកខាងនេះចុះមកខាងនេះហើយបត់មកខាងនេះ50បត់ចុះក្រោម50ណាអញ្ចឹងដើម្បីឆ្លងមកខាងនេះវាជាបន្ទាត់ត្រង់អញ្ចឹងយើងដោះ M8 ឲ្យវាវាមកយើងចុច A enter S enter ហើយយើងយក25មកឬក៏យើង click មួយសិនមក click មួយហើយយើងយក25 OK ឥឡូវមួយសារទៀតណា PL enter click ផង1 click ផង2 click ផង3 M 8ឲ្យត្រង់សិនយកចូលក្នុង50ចុះមកក្រោមមកដល់ M8 ចេញកន្លែងនេះយើងមើលទម្រង់ឲ្យចំពាក់កណ្ដាលមកណាហើយតំណងវាចំ45មកយើង click មួយមក OK អូ click ដោះអញ្ចឹងឥឡូវចែកចែកប៉ុណ្ណឹងហើយយើងអាចចែកឲ្យនេះមកចែក OK ហើយនេះវា XL enter A enter 45ចាំតនេះណា OK អញ្ចឹងកន្លែងនេះយើងអាចបន្តចុះក្រោមមកមិនចេះអញ្ចឹងទម្រង់ដំបូងដែលយើងទទួលបានគឺទម្រង់នេះទម្រង់បែបនេះតោះនេះគឺទម្រង់បែបបែបហ្នឹងអញ្ចឹងកន្លែងនេះយើងចង់បានកោងទៅទៅកោងអានេះអានេះផតចេញក្រៅអានេះផតចូលក្នុងអញ្ចឹងយើងអាចធ្វើតាមវិធីនេះមក PL enter មក click តនេះមួយ A enter តែដោះ M8 ឲ្យយើងដោះហើយ S enter មកអញ្ចឹងយើងពុតអានេះកោងចូលក្នុងតិចដល់យកតម្លៃ25មកតោះណាហើយឡើយនេះយើងអាចយកមកចេះវិញណាអញ្ចឹងយើងចាំទាចំណុចព្រួយនេះឲ្យវាមកប្រសពទៅនេះវិញហើយយើងទាញអានេះចូលក្នុងអាចខ្ទង់អឺ90អីទៅ sorry ចូលក្នុងមួយល្មមមកអានេះដូចគ្នាចូលក្នុងវិញមួយល្មមដូចគ្នាមកចាអត់សូវប៉ោងគេប៉ុណ្នេះអានេះអាចចូលក្នុងបន្តិចលួចអានេះឡើងលើតិចមកឬក៏មិនទេប៉ុណ្្នឹងមកណា OK យើងបានបែបបែបនេះអញ្ចឹងយើងបន្តឡើងចូលគ្នាទៅតោះជាន់ចូលគ្នាមកបាទនេះឈីដែលយើងគូគឺបានបែបបែបនេះ OK អាឃើញនេះខុសបាទចឹងឥឡូវនេះយើងផតចូលក្នុងហើយនេះបានយើងប៉ោងចេញក្រៅណាយើងធ្វើខុសឡើងបន្តិចតាម្ដងទៀត PL គូមកជុំមក OK យកឲ្យត្រង់មក50ចូលក្នុងបត់ចូលចេះហើយចេញមកខាងនេះវិញត្រង់មកចឹងយើងបានទម្រង់បែបបែបនេះណាយើងបានទម្រង់បែបហ្នឹងអញ្ចឹងយើងវាយនេះយើងវាយ45មក XL enter A enter 45មិនយ៉ាងនេះយើងច្រឡំផតចេញក្រៅទៅអត់កាប់នេះទៅផតចូលក្នុងអានេះផតចេញក្រៅណាអញ្ចឹង PL enter មក click គោលត្រង់នេះមួយ A enter S enter មក click គោលត្រង់នេះហើយយើងយកវា25មក OK ហើយអានេះឲ្យវាធ្លាក់តាមសម្រួលអញ្ចឹងមកតោះអត់ OK បានបែបបែបនេះណា OK អញ្ចឹងឡើយនេះយើងត្រៀមចេញមកហើយយើងអាចជន់ចូលគ្នាបានដែរ